វីវហើយលោកគ្រីពីឡុតនិងលោកសនអេលីត បាទនិយាយលេងពុកម៉ែបងប្អូនទាំងអស់គ្នាបាទជ្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរ admin ឃើញ ច្រឡំហៅខ្លួនឯងថា admin រហូតបាទខ្ញុំឃើញបាទបងគ្រីប្រុតគ្រីប្លុតបាទជាពិធីកររបស់ហងមាសក៏ដូចជាពិធីករនៅក្នុងកម្មវិធី Extreme Cambodia គុនខ្មែរបាទបានញ៉ាំកាហ្វេជាមួយនឹងបាទលោកគ្រូសនអេលីតបាទតិចញ៉ាំឡើងញ៉ាំចុះបាទថ្ងៃខាងមុខអាចនឹងចេញ Extreme All Star ទៅបាទនេះគ្រាន់តែជាគំនិតរបស់ខ្ញុំណាបងប្អូនទាំងអស់គ្នាបាទព្រោះអីលោកគ្រូសនអេលីតគឺជាស្ថាបនិករបស់គុនខ្មែរ All Star បាទដែលឲ្យតម្លៃខ្លួនកីឡាករហ្នឹងគឺថ្លៃថ្លៃគឺលោកគ្រូសនអេលីតហ្នឹងហើយមុនគេបងប្អូនទាំងអស់គ្នាហើយលោកគ្រីប្លុតក៏ដូចជាបងគ្រីប្លុតនេះគឺបាទជាអ្នកចាត់ការទូទៅក៏ដូចជាអ្នកចាប់គូបាទជាពិធីករបាទសារព័ត៌មានបាទមានចូលចិត្តខ្លាំងមែនតើបាទសំណប់ចិត្តសំណប់បេះដូងហើយបាទទឹកដមសំលេងនិយាយមកគឺថាសំបីតាពេលគេងបាទចាក់ចោលបានគេងលក់បាទពួកអីបាទស្ដាប់សំលេងហើយមានអារម្មណ៍ថាអំណាចយើងដូចមានគ្នាពីរនាក់មកអង្គុយនិយាយដាក់តិចនិយាយចឹងបាទគឺច្បាស់ច្បាស់ល្អច្បាស់ច្បាស់ល្អមែនទែនបាទហើយបែកធ្លាយមករូបនេះបាទមិនមែនបែកធ្លាយទេបាទផុសហើយ share មិនសិនឈ្មោះពេញពេញទៀតអញ្ចឹងខ្ញុំសង្ស័យថាប្រហែលជាមានអីប្លែកសម្រាប់ fan គុនខ្មែរមើលទៅឬក៏ជាការបាទដាក់តែមកមកពេញជជែកគ្នាអំពីបាទអូនអូនការ៉ាអូខេអីក៏មិនដឹងដែរណាតែយើងអត់ដឹងទេតែបើសិនជាគំនិតខ្ញុំគំនិតខ្ញុំណាបើថាទៅរួចទៅមិនរួចក៏អត់ដឹងដែរថ្ងៃណាមួយចង់ឲ្យមិចចូលគ្នាបាទ Extreme All Star គុនខ្មែរ Extreme គុនខ្មែរ All Star ក៏បានដែរ Extreme គុនខ្មែរ All Star បាទហើយជំមើតែបើបូកពីស្ថាប័នចូលគ្នាអញ្ចឹងយើងគួរតែធ្វើមិនទៅបាទឬក៏យកបាទកីឡាករពីស្ថាប័នលោកគ្រូសនអេលីតទៅប៉ះជាមួយស្ថាប័ន Extreme អេដាក់អញ្ចឹងមើលចង់ឃើញណែហ្នឹងតែប្រហែលជាពិបាករកកីឡាករតិចអីបងប្អូនយើងបាទបងប្អូនយើងក៏ភ្លេចជួយចុច follow page admin ម្នាក់មួយផងបាទព្រោះ page នេះទុកតែ build ពី0ឡើងទៅលើវិញហើយសង្ឃឹមថាជួយ support ម្នាក់មួយបាទឲ្យជួយ support បាទមិនមែនជួយ report ទេបាទណាគេជួយ report ត្រូវហ្មងបាទអរគុណច្រើនបងប្អូនទាំងអស់គ្នាបាទនេះគឺជានិយាយថាវីដេអូកំប្លែងលេងបាទមិនដឹងធ្វើតាធ្វើតែចឹងទៅចុចតែ follow ហើយចុច like ហើយ share ទៅកុំខ្វល់ច្រើនអរគុណអរគុណ។